ចង់ដើរលេងប៉ុន្តែថវិកាវាមានកំណត់កំពុងតែបារម្ភខ្លាចចាយច្រើនពេលដើរលេងហើយនៅអាបារម្ភខ្លាចគេងទៅមាន experience ប៉ះចំសន្តាគារគេងគេងគេបើកទ្វារដោយមិនបានហៅកញ្ចប់ថ្ងៃនេះគឺមកពិសេសតែម្ដងពិសេសគឺសម្រាប់ការដើរលេងជាលក្ខណៈគ្រួសារមនុស្សធំពីរកូនក្មេងពីរនាក់ស្នាក់នៅសន្តាគារលំដាប់ផ្កាយ4នៅកណ្ដាលក្រុងភ្នំពេញថែមជូនអាចទៅហែលទឹកកំសាន្តនៅសន្តាគារលំដាប់ផ្កាយ5នៅក្នុងទីក្រុងភ្នំពេញដែលឥតគិតថ្លៃទៀតមកកញ្ចប់54ដុល្លារទេបងប្អូនលើសពីនេះសម្រាប់ភ្ញៀវក្រៅដែលគាត់ចង់ទៅហែលទឹកម្នាក់18ដុល្លារហើយកូនក្មេង50% 8ដុល្លារអញ្ចឹង18គុណនឹង2 36ថែមក្មេងៗទៀតគ្រាន់តែថ្លៃហែលទឹកហ្នឹងគឺអស់ថ្លៃបន្ទប់បាត់ទៅហើយបងប្អូនការជ្រើសរើសទីកន្លែងសម្រាប់ស្នាក់នៅខ្លួនយើងក្តីក្រុមគ្រួសារយើងជាពិសេសគឺមានសារៈសំខាន់ណាស់រឿងតម្លៃធូរថ្លៃសមរម្យគឺជារឿងមួយក៏ប៉ុន្តែរឿងសុខសុវត្ថិភាពសេវាកម្មល្អសម្រាប់ផ្ដល់នូវបទពិសោធន៍មួយដល់កូនកូនក៏ដូចជាក្រុមគ្រួសារឬក៏ដៃគូរបស់យើងសំខាន់ជាងលុយទៅទៀតអារឿងភ្ញៀវដេកដេកឲ្យទៅគោះទ្វារច្រឡំហ៎បងប្អូនមិនមែនកើតឡើងតែអូតែដែលអត់មានផ្កាយទេទោះបីជាអូតែផ្កាយ5ផ្កាយ6ចង់ផ្កាយពេញមេឃទៀតក៏វាកើតឡើងដែរជាពិសេសគឺនៅពេលដែលមានបុគ្គលិកថ្មីហើយមិនទាន់បានទទួលការបង្រៀនឲ្យដិតដល់ពីថ្នាក់ដឹកនាំកំហុសនឹងគឺងាយនឹងកើតឡើងចំណុចសំខាន់ដែលខ្ញុំចង់ប្រាប់ណាមិនមែនរឿងសេវាកម្មតាមមុខទេគឺរឿងបន្ទប់នៅ Palace Gate Hotels and Residence នេះគឺវាធំហើយនៅពេលដែលខ្ញុំនិយាយពីបន្ទប់ធំខ្ញុំប្រៀបធៀបទំហំបន្ទប់នេះជាមួយនឹងបន្ទប់ទូទៅនៅក្នុងទីក្រុងភ្នំពេញមិនថាផ្កាយ3ផ្កាយ4ផ្កាយ5ឬក៏ផ្កាយ4 International Standard ទេបន្ទប់ថ្នាក់ដំបូងបន្ទប់គេធំបំផុតយ៉ាងច្រើន25ទៅ28ម៉ែត្រការ៉េទេប៉ុន្តែនៅ Palace Gate Hotels and Residence នេះណាបងប្អូនបន្ទប់ដែលតូចជាងគេសម្រាប់បងប្អូននៅក្នុង package នេះណាគឺ52ម៉ែត្រការ៉េគ្រប់បន្ទប់មានសាឡុងមួយហើយជាពិសេសបងប្អូននៅភ្នំពេញនឹងពិបាករកគឺបន្ទប់ដែលមានវេរ៉ង់ដាហើយមាន view យើងអាចបើកបង្អួចឬក៏បើក window នឹងទៅដូចនៅក្នុងអូតែលនេះទេបងប្អូនខ្លះក៏ចង់ staycation ចង់សម្រាកតិចហើយក៏ចង់ធ្វើការដែរនៅនេះ Wi-Fi ក៏ដើរលឿនយើងក៏មានតុដើម្បីឲ្យបងប្អូនអាចអង្គុយធ្វើការបានដែរហើយបើនិយាយពីបន្ទប់ទឹកវិញណាគឺថា clean ធំទូលាយមិនដូចជាសន្តាគារមួយចំនួនដែលយើងចូលទៅជុំសុំបីតែអា shower មួយទឹកយើងហ្នឹងគឺសឹងថារើខ្លួនមិនរួចនៅកន្លែងនេះគឺធំទូលាយជាពិសេសទឹកក្តៅទឹកត្រជាក់គឺមកអេមនឹងតែម្ដងបងប្អូនថាទៀតហើយមកលឺតែមកគ្រួសារមកគ្រួសារបាទបងប្អូនគឺមកគ្រួសារមនុស្សធំ2កូនក្មេង2ហើយកូនក្មេងនេះគឺអាយុក្រោម12ឆ្នាំតែ54ដុល្លារទេមានទាំងអាហារពេលព្រឹកហើយបងប្អូនអាចទៅហែលទឹកលេងកម្សាន្តនៅ Palace Gate Hotels and Resort by EHM ដោយអត់គិតថ្លៃបងប្អូនការស្នាក់នៅគឺនៅ Palace Gate Hotels and Residence by EHM ដែលទីតាំងគឺនៅក្បែរវាំងទេហើយកញ្ចប់នេះណាគឺអាចកក់បានឥឡូវតាម page នេះក៏បានទៅ page Palace Gate Hotels and Residence by EHM ផ្ទាល់ក៏បានដែរហើយការកក់គឺកក់ឲ្យបានមុនថ្ងៃទី31ខែ8ស្នាក់នៅឲ្យបានមុនថ្ងៃទី15ខែ10ឆ្នាំ2026ជួបគ្នានៅ Palace Gate Hotels and Residence by EHM។